ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានជាតិមួយចាសមានចំណងជើងថាសារគាំទ្រអំពើល្អបងប្រុសតាំងគីមលែងនាំគ្រឿងបរិភោគមួយចំនួនមកជូនលោកតាពីការភ្នែកចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសបើយើងតាម Facebook របស់យុវជនគំរូចូលចិត្តធ្វើការងារមនុស្សធម៌ចោះជួយប្រជាពលរដ្ឋក្រីក្រគ្មានទីពឹងបងប្អូនប្រុសតាំងគីមលែងចាសនៅជប់ថ្ងៃទី12ខែកក្កដាឆ្នាំ2018នេះបាននាំគ្រឿងបរិភោគមួយចំនួនមកជូនលោកតាពិការភ្នែកចាសបងប្អូននេះជាលោកតាម្នាក់ហ្នឹងចាសលោកតាគាត់ពិការភ្នែកចាសចាសបងប្អូនប្រុសបានរៀបរាប់ថាដោយសេចក្តីអាណិតសូមជួយសែចាច់រំលែកផងនេះជាចាសថ្ងៃនេះពួកខ្ញុំបាននាំគ្រឿងបរិភោគមួយចំនួនមកជូនលោកតាវិការភ្នែកចាសដែលមានវ័យជរាណាស់ទៅហើយដែលរស់នៅក្នុងស្រុកមោងឫស្សីខេត្តបាត់ដំបងចានេះបងប្អូនរូបភាពរបស់លោកចាសតាំងគីមលែងហ្នឹងចាសគាត់ពិតជាមានចិត្តចាសល្អមែនតែនចាលោកតាបានមានប្រសាសន៍ថាសប្ដថ្ងៃនេះលោកតាគ្មានដីស្រែចម្ការដូចគេទេមានតែដើរសុំទានបានបន្តិចបន្តួចគ្រាន់ទុកទិញអង្ករហូបសូមជួយចែករំលែកវីដេអូនេះម្នាក់មួយបានទេក្រែងមានបងប្អូនចិត្តធរណាបានឃើញលោកតាហើយអាចជួយគាត់ខ្លះចាពិតជាសរសើរចិត្តរបស់គាត់មែនតើចាគាត់មានចិត្តសប្បុរសជួយលោកតាពិការភ្នែកចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរចា